នុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមមទាំងអស់គ្នាជាទីមេត្រីលោយកំនៃតុងក្រមរតនវិបុលថត MV ចម្រៀងថ្មីសម្រាប់រំចូលឆ្នាំខាងមុខតែងខ្លួនក្នុងឈុតក្រមាបាននិយាយពីក្រុមសម្ដែងក្មេងៗដែលមានឈ្មោះថារតនវិបុលប្រិមិត្តមួយចំនួនប្រកាសជាស្គាល់មិនខាននោះទេព្រោះថាក្រុមសម្ដែងក្មេងៗទាំងនេះតែងតែធ្វើវីដេអូសម្ដែងអប់រំបែបកំប្លុកកំប្លែងជាច្រើនដែលបង្ហោះនៅលើបណ្ដាញសង្គមយ៉ាងណាមិញកាលពីព្រឹកមិញនេះដែរសមាជិកម្នាក់នៅក្នុងក្រុមសម្ដែងនេះមានឈ្មោះថានីតុងបានបញ្ចេញសកម្មភាពថត MV ចម្រៀងសម្រាប់ស្វាគមន៍ពិធីបុណ្យចូលឆ្នាំដែលកាន់តែខិតចូលមកដល់ក្នុងពេលឆាប់ឆាប់ខាងមុខនេះតួយ៉ាងសម្រាប់ MV ចម្រៀងថ្មីមួយបទនេះដែរពិតជាមានភាពទាក់ទាញជាមួយនឹងសាច់ភ្លេងបែបញាក់សម្រាប់រាំលេងកំសាន្តហើយមិនត្រឹមតែប៉ុណ្ណោះក្នុង MV នោះក៏មានការរៀបចំនៅសម្លៀកបំពាក់ប្លែកប្លែកដូចជាសម្លៀកបំពាក់ប្រពៃណីនិងក្រមាដែលពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនទែនទោះជាយ៉ាងណាក្តីគ្រាន់តែ MV បទនេះចេញភ្លាមគេសង្កេតឃើញថាមហាជនពិតជាពេញចិត្តខ្លាំងមែនទែនហើយសន្ទុះនៃការគាំទ្រហាក់កើនឡើងក៏មិនធម្មតានោះដែរចា៎នេះគឺជារូបភាពការតុបតែងខ្លួននៅក្នុង MV បទចម្រៀងថ្មីរបស់នីតុងហើយក៏ត្រៀមចេញនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះផងដែរយើងឃើញថាពួកគាត់ស្លៀកពាក់បែបនេះគឺពិតជាស្អាតហើយប្លែកជាពិសេសនោះបង្ហាញពីការគ្រប់គ្រងក្រមាខ្មែរយកមកច្នៃជាសម្លៀកបំពាក់យ៉ាងស្រស់ស្អាតចា៎ហើយតកតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា